មកដឹងថ្ងៃប្រកាសបេក្ខភាពនៅថ្ងៃប្រកាសអ្នកឈ្នះប៊លុនដ័រក្នុងឆ្នាំនេះមានអ្នកកំពុងទន្ទឹងរង់ចាំយ៉ាងច្រើនសម្រាប់ការប្រកាសពីកីឡាករល្បងផុតនៅក្នុងឆ្នាំនេះគណៈគ្រីស្ទីណូរ៉ូណាល់នៅលានដេលមេស៊ីដែលបានកាន់កាប់ពីរង្វាន់បុគ្គលក្នុងរយៈពេលជាង2សប្តាហ៍ចុងក្រោយនេះហាក់ពុំមានលទ្ធភាពប្រជែងជាមួយកីឡាករឆ្នាំឆ្នាំផ្សេងទៀតឡើយ។ថ្ងៃគ្នានេះគឺសម្រាប់ប្តីបារាំង Frankfurt Ball បានប្រកាសថាកម្មវិធីប្រកួតពីរង្វាន់សម្រាប់កីឡាករល្បងផុតប្រចាំឆ្នាំប៊លុនដ័រនឹងធ្វើឡើងនៅថ្ងៃទី15ខែតុលាឆ្នាំ2022ពោលគឺប្រមាណសប្តាហ៍មុនការប្រកួត FIFA World Cup នៅប្រទេសកាតាឈានចូលមកដល់នៅរៀបចំកម្មវិធីខាងលើក៏បានបញ្ជាក់ផងដែរថាបេក្ខភាពដែលប្រជែងពីប៊លុនដ័រនឹងត្រូវបានប្រកាសនៅថ្ងៃទី12ខែសីហាឆ្នាំ2022ខ្សែប្រយុទ្ធឆ្នាំការី Benzema របស់ក្លឹប R. Madrid ត្រូវបានគេរំពឹងថាជាបេក្ខភាពជួរមុខក្នុងការប្រជែងពីរង្វាន់កីឡាករល្បងផុតប្រចាំឆ្នាំប្រអែកលើស្នាដៃដែលគេសម្រេចបានសម្រាប់ក្រុម R. Madrid នៅរដូវកាលនេះតារាឆ្នាំលេខ9រូបនេះជាអ្នករកគ្រាប់បាល់ច្រើនបំផុតនៅ La Liga និង UEFA Champions League ព្រមទាំងបានជួយក្រុម Madrid so ឈ្នះជើងឯកលីគកំពូលអេស្ប៉ាញនិងឈានដល់វគ្គប្រិចប្រត់ពីរង្វាន់អឺរ៉ុបផងដែរក្រៅពីកីឡាករវ័យ34ឆ្នាំរូបនេះក៏មានផងដែរដែលគឺប្រយុទ្ធរបស់គេ Liverpool គឺ Sadio Mane និង Mohamed Salah រួមជាមួយម៉ាស៊ីនរកគ្រាប់បាល់របស់ Bayern Munich របស់ Lewandowski និងតារាឆ្នាំ Kylian Mbappe របស់ Club Paris Saint-Germain Ancelotti ថាចៅ Liverpool ស្គាល់រសជាតិលេង comeback ម្ដងពេលប៉ះរៀលអ្នកចាត់ការក្លោសរទីបាននិយាយថាលោកមិនចង់លេងដេញតាមពីក្រោយ comeback នៅចុងសប្តាហ៍នេះទៅ Liverpool ឡើយបន្ទាប់ពីក្រុមរបស់លោកជួយចត់នៅរឿងនេះ3ដងទៅហើយ Real Madrid នឹងលេងជាមួយ Liverpool ក្នុងវគ្គផ្ដាច់ព្រាត់ Champions League នៅថ្ងៃសៅរ៍វេលាម៉ោង2រំលងអាទិត្យចុងថ្ងៃអាទិត្យសប្តាហ៍នេះការប្រកួតរវាងក្រុមទាំងពីរនឹងរៀបចំក្នុងកីឡដ្ឋាន Stade de France ក្នុងទីក្រុង Paris ប្រទេសបារាំងមកទីតម្រុំតែបានឡាំបកានវគ្គប្រិចប្រត់ក្នុងរដូវកាលនេះពួកគេជួបរឿងលេងការដេញតាមក្របបាល់ក៏ប្រជែងច្រើនលើកច្រើនសាក្នុងនោះនៅជុំវគ្គ16ក្រុមពួកគេបានលេង comeback យកឈ្នះ PSG សរុបទាំង2ជើង 3-2 ហើយក្នុងវគ្គ8ក្រុមឈ្នះ Chelsea 5-4 និងវគ្គ4ក្រុមឈ្នះ Man City 6-5 ដូច្នេះទៅជួបរឿងរត់ថត់បែបនេះច្រើនលើកពេកធ្វើឲ្យលោកអង្សរទីសន្យាលេងចង់ជួបទៀតហើយនៅក្នុងទីលានវឹកហាត់អ្នកចាត់ការសេតាលីបានលើកឡើងថាទេពួកយើងមិនចង់បានការលេង comeback បែបណាទៀតទេពួកយើងសង្កេតថាវានឹងធ្លាក់លើ Liverpool ម្ដងដែលត្រូវព្យាយាមលេងដេញតាមពីក្រោយអាចលើទីបានបញ្ជាក់ទៀតថាចំពោះជុំដែលធ្វើឲ្យលោកពិបាកចិត្តជាងគេគឺពេលប៉ះ Chelsea Bayern នាំចូលខ្សែការពារ Noussair Mazraoui ពី Ajax ក្លឹបបាយបនិចបាននាំចូលខ្សែការពារ Noussair Mazraoui ពីក្លឹប Ajax ដោយ free transfer នៅថ្ងៃទី24ខែឧសភា Mazraoui បានចុះកុងត្រាជាមួយនឹងក្លឹបនេះជាផ្លូវការចាប់ពីថ្ងៃទី24តទៅរហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2026ខាងមុខខាងថ្នាក់ដឹកនាំ Bayern សន្តិបានបង្ហាញការស្វាគមន៍យ៉ាងពេញចិត្តដល់កីឡាករមានវ័យ24ឆ្នាំរូបនេះមកចូលរួមហើយ Mazraoui ក៏សម្ដែងនូវការអរគុណដល់ក្លឹបដែលបានផ្ដល់ឱកាសដែលគេបានដាក់គោលដៅចង់ឈ្នះពានធំធំជាមួយ Bayern Mazraoui បានចូលរួមជាមួយ Ajax អស់រយៈពេល9ឆ្នាំហើយចាប់តាំងពីក្រុមថ្នាក់នៅឆ្នាំ2013រហូតដល់ឡើងដល់ក្រុមជាន់ធំនៅឆ្នាំ2018ដែលចូលរួមលេងបាន137ប្រកួតនិងសុទ្ធចូល10គ្រាប់មុនប៉ាគ្នាវគ្គប្រិចប្រត់ជើងខ្លាំងរីម៉ាទ្រីដរូបនេះបានបោះពាក្យរិះគន់សាឡាហ៍ចាប់ចំថាធ្វើរឹកដោយក្រុមខ្លួនឈ្នះការប្រកួតហើយចឹងខ្សែប្រយុទ្ធការីមបេនស៊ីម៉ាបានបោះពាក្យសម្ដីរិះគន់ទៅកាន់ខ្សែប្រយុទ្ធមូហាម៉េតសាឡាហ៍និងកីឡាករលីវើពូលថាពួកគេធ្វើរឹកដោយក្រុមខ្លួនឈ្នះការប្រកួតវគ្គប្រិចប្រត់រួចហើយចឹងរីម៉ាទ្រីដនឹងត្រូវជួបប្រកួតជាមួយក្រុមលីវើពូលនៅថ្ងៃទី29ខែសីហាខាងមុខនេះហើយដែលជាជំនួបវគ្គប្រិចប្រត់ UEFA Champions League ដែលមុនការប្រកួតនេះចូលមកដល់សាឡាហ៍បានបោះពាក្យថាពួកគេចង់សងសឹករីម៉ាទ្រីដខ្លាំងណាស់ក្រុមទាំងពីរនេះធ្លាប់ជួបគ្នានៅវគ្គប្រិចប្រត់ UCL ឆ្នាំ2018ដែលក្នុងនោះលីវើពូលបានចាញ់រីម៉ាទ្រីដ 3-1 Benzema បានថ្លែងប្រាប់ Movistar ថាលីវើពូលដូចជាមានការជឿជាក់ខ្ពស់ពេកហើយប្រហែលពួកគេគិតថាពួកគេឈ្នះការប្រកួតនេះរួចទៅហើយប្រហែលពួកគេគិតថានេះមិនមែនក្រុមរីម៉ាទ្រីដពីមុនទេហើយពួកគេមានឱកាសឈ្នះខ្ពស់សាឡាហ៍អាចនិយាយអីក៏និយាយទៅតាមចិត្តគេចង់លេងឈុតធំមែនយូគ្រងចាស់លុយ50លានផោនទៅយន្តរាឆ្នាំអេស្ប៉ាញរុកនេះក្លឹប Manchester United ត្រូវបានគេរាយការណ៍ថាគ្រងនឹងចំណាយទឹកប្រាក់ចំនួន50លានផោនឬប្រមាណ62លានដុល្លារដើម្បីចូលតលែខានំយកខ្សែការពារពីរៀលកីឡាករផៅតូរ៉េសមករួមក្រុមសម្រាប់រាយការណ៍ក្រោយជាការពិតណាស់ក្រោយការមកដល់របស់លោក Eric Ten Hag គ្រប់គ្នាជឿជាក់ថាលោកនឹងរុះរើក្រុមក្នុងទ្រង់ទ្រាយធំដើម្បីរៀបចំក្រុមវិស័យក្រហមឡើងវិញបន្ទាប់ពីក្លឹបជួបនៅលទ្ធផលដណ្ដប់ខ្លាំងរដូវកាលដែលបានបញ្ចប់ទៅថ្ងៃនេះតាមរយៈការនាំចូលកីឡាករថ្មីៗក្នុងនោះផងដែរបើយើងទៅតាមកាសែតកីឡាម៉ាកាបានលើកឡើងថាលោក Ten Hag កំពុងតែចាប់អារម្មណ៍ចង់បានតូរ៉េសមករួមក្រុមដើម្បីពង្រឹងតំបន់ការពារលោកជឿជាក់ថាខ្សែការពារកណ្ដាលក្រុមជម្រើសជាតិអេស្ប៉ាញនេះអាចការពារបានរឹងមាំជាពិសេសគេអាចចែកបាល់ពីក្រៅបានច្បាស់ដូចជាផែនការនៃការរៀបចំទម្រង់លេងរបស់លោក
Sevilla សម្រេចចិត្តបញ្ជូនមាសាល់ទៅឲ្យ Man U វិញក្រោយយកមកគ្មានបានផល ខ្សែបម្រើប្រយុទ្ធ Anthony Martial នឹងត្រឡប់មកកាន់ Manchester United វិញបន្ទាប់ពី Sevilla បដិសេធក្នុងការចុះកុងត្រាក់ទាយករូគេ កីឡាករសញ្ជាតិបារាំងចូលរួមជាមួយ Sevilla ក្រោមលក្ខខណ្ឌខ្ជិលជើងកាលពីខែមករាកន្លងទៅ ប៉ុន្តែគេខកខានមិនបានលេងដល់តែ 6 ប្រកួតដោយសាររបួសនឹងការរកបានតែមួយគ្រាប់គត់ ហើយថែមទាំងត្រូវអ្នកគ្រប់គ្រងស្រែកចំអកឲ្យទៀត ពេលនេះ Sevilla បានបញ្ជាក់ថាពួកគេនឹងមិនពិចារណាទិញយកមកឆ្លឡើយ ប្រធានក្លឹបរបស់សេវីឡាលោកជូសេកាស្ត្រូបានយល់ថាមកឆ្លឡើងត្រឡប់ទៅកាន់មែនជេស្ទ័រយូណៃតេដវិញក្លឹបបានចំណាយលុយដល់សំខាន់លើរូគេប៉ុន្តែវាមិនបានផលសោះហើយដោយសារគេមានរបួសច្រើនផងដូច្នេះក្លឹបនឹងមិនអាចសម្រេចចិត្តទិញគេឡើយ Sevilla ដែលបានចប់លេខ4ក្នុងឡាលីហ្គាដូវកាលនេះត្រូវបានគេដឹងថាបានជួយចេញ40%នៃថ្លៃពលកម្មរបស់មកឆ្លឡើងដែលទទួលបាន 20,000 pounds ក្នុងមួយសប្តាហ៍នៅ United នេះមានន័យថា Sevilla បានជួយចេញ 96,000 pounds ជារៀងរាល់សប្តាហ៍ ម្នាក់ណា Suarez ថាម្នាក់នេះមានតកាឈ្នះ Ballon d'Or ខ្ពស់នារដូវកាលនេះ ខ្សែប្រយុទ្ធ Luis Suarez បាននិយាយថានារដូវកាលនេះ ខ្សែប្រយុទ្ធ Karim Benzema សមនឹងឈ្នះ Balmier Ballon d'Or ប៉ុន្តែ Lionel Messi ដែលជាមិត្តជិតដិតជាម្ចាស់របស់ពានីតសឹងតែគ្រប់រដូវកាល Benzema កំពុងក្លាយជាបេក្ខភាពនាំមុខគេក្នុងការឈ្នះ Ballon d'Or ដោយនារដូវកាលនេះគេរកបាន 44 គ្រាប់ ក្នុងការបង្ហាញ ខ្លួន 46 ប្រកួតនិងបានជួយ Real Madrid ឲ្យលើកពាន La Liga និង Spanish Super Cup ផងដែរ ហើយបើសិនគេបន្តជួយរីម៉ាទីតឲ្យឈ្នះ Champions League ទៀតនោះគឺឱកាសនឹងកាន់តែខ្ពស់ Benzema ក៏បានឈ្នះពានផ្ទាល់ខ្លួន គីស្បែកជើងមាសប្រចាំក្រុម La Liga នៃប្រទេសអេស្ប៉ាញផងដែរ ដោយរកបាន 27 គ្រាប់ The Light Zorae បានបញ្ចេញយោបល់ទាក់ទងនឹង Benzema ថា បើនិយាយពីរដូវកាលនេះគឺពិតណាស់ Benzema អាចឈ្នះ ប៉ុន្តែសម្រាប់ខ្ញុំ ពានរង្វាន់ នៅតែជារបស់ Leo ព្រោះគឺជាកីឡាករលោកដៃគេ ក្នុងពិភពលោក ប៉ុន្តែឆ្នាំនេះគេមិនសូវជាសំណាង ហាម៉ៃ Mejbri ទៅឆ្លោះទាស់សម្ដីគ្នាជាមួយមិត្តរួមក្រុម Man U ម្នាក់នេះរហូតដល់អ្នកផ្សេងមកចាប់បំបែក កីឡាករ Hannibal Mejbri នៃក្លឹបអេស៊ីក្រហម Manchester United បានឆ្លោះទាស់តែងពីសម្ដីគ្នាជាមួយខ្សែការពារ Alex Telles រហូតពួកគេត្រូវមិត្តរួមក្រុមផ្សេងទៀតចូលមកចាប់បំបែកអំឡុងពេលវឹកហាត់ ប្រភពផ្ទៃក្នុងបានបង្ហាញថាការឆ្លោះទាស់តែងគ្នានេះមានសភាពធ្ងន់ធ្ងរក្រនបាគឺពីគេទាំងពីរឡើងកម្ដៅដាក់គ្នាខ្លាំងណាស់តែគេមិនទាន់ដឹងពីមូលហេតុនៃចំនួននេះទេនេះបើយោងតាមសារព័ត៌មាន Daily Mail The Light Mejbri ក៏មានពាក្យចាំរ៉ាមឆ្លោះជាមួយមិត្តរួមក្រុមផ្សេងទៀតកាលពីដើមខែនេះផងដែរ ប៉ុន្តែពុំមានការបញ្ជាក់ច្បាស់លាស់ណាមួយ ថាមកពីមូលហេតុអ្វីនោះទេ ក៏មានជាផងដែរថាការប្រកួតផ្លូវការនៅរដូវកាលនេះបានចប់សព្វគ្រប់អស់ហើយ ដែល Manchester United បានចាញ់ Crystal Palace មួយត្រង់សូន្យនៅការប្រកួតបញ្ឆារដូវកាលនេះ 95% ហើយ Barca កំពុងឈានមុខគេក្នុងការយកបានកីឡាករ Chelsea រូបនេះមករួមក្រុមសម្រាប់រដូវកាលថ្មី ខ្សែការពារ Slack Chain ក្លឹប Chelsea កីឡាករ Marcos Alonso ទំនងជានឹងមាន ភារកិច្ច ខ្ពស់ក្នុងការផ្លាស់ប្តូរកាន់ Barcelona ក្រោយបញ្ចប់រដូវកាលនេះ ជាការពិតណាស់ កុងត្រាក់របស់ កីឡាករ ជាតិ អេស្ប៉ាញ ខាងលើ ជាមួយ Chelsea និង Aspilicueta ក្រោយបញ្ចប់រដូវកាលនេះ កណារូគេ មិនបន្តកិច្ចសន្យាថ្មីឡើយ ដូច្នេះ មានន័យថា គេនឹងក្លាយជាកីឡាករ ដែលគ្មានតម្លៃ ខ្លួន អាចផ្លាស់ទៅកាន់ ក្លឹប ផ្សេង ដោយ សេរី នៅក្នុង ទីផ្សារដល់ កីឡាករ រដូវក្តៅ ខាងមុខនេះ បើយោងទៅតាមការចុះផ្សាយរបស់អ្នកកាសែតល្បីឈ្មោះគេលោក Fabrice Romano បានទម្លាក់ដឹងថា Barcelona បច្ចុប្បន្នកំពុងតែឈានមុខគេក្នុងការយកបាល់ Alonso រួមក្រុមស្រដូវកាលក្រោយដែលភាគីទាំងសងខាងកំពុងតែចរចាលក្ខខណ្ឌជាមួយគ្នាបានយ៉ាងរលូន មិនបាច់ព្រួយទេ Ten Hag ថាម្នាក់នេះនឹងក្លាយជាតួសំខាន់ម្នាក់របស់លោកនៅរដូវកាលក្រោយ លោក Erik ten Hag បានបញ្ជាក់ដោយផ្ទាល់មាត់ថា ខ្សែបម្រើ Donny van de Beek នឹងត្រូវរកបញ្ចូលក្នុងគម្រោងរបស់លោក នារដូវកាលក្រោយ ព្រោះលោកមានទំនាក់ទំនងល្អជាមួយគេកាលនៅ Ajax Van de Beek បានផ្ទេរពី Ajax មកកាន់ទៅឧត្រាហ្វត កាលពីឆ្នាំ 2020 ប៉ុន្តែពុំមានជាកីឡាករដែលចុះចម្រុះនឹងមួយអ្នកដំបងទៀងទាត់ក្នុងក្រុមនោះឡើយ យ៉ាងណាមិញ ten Hag ដែលធ្លាប់ជាគ្រូរបស់ van de Beek នៅ Ajax បានផ្ទេរមកដឹកនាំ Manchester United ទៅចុងក្រោយ 3 ឆ្នាំ ហើយលោក បានបញ្ជាក់ថា កីឡាករ ជា Holland រូបនេះ នឹងក្លាយជាផ្នែកមួយនៃគម្រោងរបស់លោក លោក Erik ten Hag បានបញ្ជាក់ច្បាស់ថា បាទប៉ុណ្ណាពួកយើងមានក្រុមកីឡាករដ៏អស្ចារ្យនៅកាលនោះកាលនៅអាហ្សាក់ខ្ញុំពិតជាមានទំនងល្អជាមួយគេហើយប៉ុណ្ណាខ្ញុំចង់ជួបគេម្ដងទៀតនៅលើទីលាន Real Madrid ដាក់គោលដៅចង់បានកីឡាករ Man City រូបនេះក្រោយបរាជ័យក្នុងការទិញ Mbappé ក្លឹប Atletico Real Madrid ត្រូវបានគេរាយការណ៍ថាចាប់អារម្មណ៍ចង់បានខ្សែប្រយុទ្ធក្លឹប Manchester City កីឡាករ Raheem Sterling មករួមក្រុមសម្រាប់រដូវកាលក្រោយ ជាការពិតណាស់ការចង់បាននេះបានកើតឡើងបន្ទាប់ពី Real Madrid ទទួលរងបរាជ័យក្នុងការដាក់សំណើចង់បាន Kylian Mbappé មករួមក្រុមដោយកីឡាករជាបារាំងរូបនេះ បានជួបប្រមតកុងត្រាថ្មីជាមួយក្លឹបអ្នកមានបារាំង Paris Saint-Germain 3 ឆ្នាំបន្ថែមទៀត ដូច្នេះក្រុម Atletico ចាំបាច់ត្រូវបដូរផែនការស្វែងរកកីឡាករថ្មីម្នាក់ទៀត បើយោងទៅតាមកាសែតកីឡា Daily Star បានលើកឡើងថា Real Madrid កំពុងតែសម្ដែងការចាប់អារម្មណ៍ចង់បាន Sterling រួមក្រុមបន្ទាប់ពីគេមើលឃើញថារូបគេពុំសូវបានបង្ហាញខ្លួននៅលើទីលានជាប់លាប់ហើយក្នុងកុងត្រាររបស់គេក៏នឹងអស់ សុពលភាពក្រោយបណ្ដាច់រដូវកាលក្រោយផងដែរខណៈរូបគេនៅមិនទាន់បន្តកិច្ចសន្យាថ្មីនៅឡើយ
West Ham chai chơi gila ko Chesilin gara bom Manchester United. Club atat West Ham United ban chap aram. Nang sak su ampi gila ko Chesilin gara bom club. Manchester United dan nang khlai chi gila ko khmien club leng nang khai krai. Ni bai yong tam sa poramien BBC chen sang nang tngay tim 25 khai usupia chan nam pipa 22. Ni chit ka club nyo nyo thom West Ham luk David Moyes ban chap aram chi yung mok hai luk sai bom rap rayot chan chi on khlai vay 29 chan nam ruk ni ban topi ka lik chay chương prakop doi phip chuk chay ka pira day ka môn. Lực Moyes bán chi dìm chùm đun pi lực rùi mở hói khăn nông ca cho tờ lệ khá. Dù kì lạc cô Lingard lực kì sinh ra chân trái chập tăng bị bình đồ mộc. Kì lạc cô Lingard bán lực lang tha lực bán phần xâm rai chất chạy chỉ bị khá lập sức khẩu hôm. Manchester United bật tự bởi chỉ ca một đoàn này chỉ ca thăm mây lực Eric Ten Hag có đau. Xong chú biết tha Lingard bán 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 châu ti bán bán cổp nâng bị chun bán bán pram cổp để khăn nông ca bằng hành khí luôn. Đã bán mươi bật cốt xâm rạp khắp nhu thông nực ẩm lòng pi lực xí chương. សមគុណសម្រាប់ការទស្សនាសូមជម្រាបលា